ស្រណងខ្លួនណាស់ណាម្ចាស់ថ្លៃអើយរកស្នេហ៍ឃើញហើយតែស្នេហ៍អើយកំពុងរៀបការវាគឺជាប្រភេទជំងឺមួយដែលបង្កឡើងដោយពពួកវីរុសរលាកថ្លើមប្រភេទ A ដែលយើងហៅជាភាសាអង់គ្លេសគេហៅថា Hepatitis A virus ជាវីរុសស្ថិតនៅក្នុងក្រុម RNA ជំងឺរលាកថ្លើមប្រភេទ A ហ្នឹងវាអាចជាសះស្បើយទៅវិញដោយឯងឯងចំពោះអ្នកជំងឺដែលមានប្រព័ន្ធរាងកាយនិងសុខភាពមាំមួននៅពេលដែលជាទៅវិញដល់ខ្លួនឯងហ្នឹងគឺថាខ្លួនរបស់យើងហ្នឹងអាចបង្កើតនៅអង្គបដិបៈឬក៏យើងហៅថាអង្គទីគ័រប្រឆាំងនឹងការឆ្លងនៃមេរោគរលាកថ្លើមប្រភេទ A ហ្នឹងជាថ្មីបានចំពោះកត្តាប្រឈមនឹងការឆ្លងហ្នឹងវាអាចចម្លងតាមរយៈការហូបចុកអាហារនិងទឹកដែលมันស្អាតខ្វះអនាម័យដែលមានផ្ទុកមេរោគហ្នឹងជំងឺរលាកថ្លើមប្រភេទ A ហ្នឹងច្រើនតែកើតឡើងនៅតំបន់ដែលមានកម្រិតអនាម័យទាបបានសេចក្តីថាកន្លែងដែលកង្វះអនាម័យទាំងម្ហូបអាហារទាំងទឹកយើងសង្កេតឃើញថានៅប្រទេសក្រីក្រឬក៏ប្រទេសដែលកំពុងអភិវឌ្ឍហ្នឹងគឺថាអនាម័យឬក៏ការយល់ដឹងរបស់ប្រជាជននៅតំបន់នោះគឺថាមានកម្រិតនៅទាបនៅឡើយអញ្ចឹងអត្រាដែលងាយឆ្លងជំងឺរលាកថ្លើមប្រភេទ A ពី1ទៅ1ហ្នឹងគឺមានអត្រាខ្ពស់ជាងប្រទេសដែលគេបានអភិវឌ្ឍហើយដោយឡែកនៅក្នុងករណីមួយចំនួនដែលអាចធ្វើឲ្យមានការរីកសាយភាយជំងឺរលាកថ្លើមប្រភេទ A នឹងផងដែរដូចជាគ្រោះធម្មជាតិមនុស្សមានការបំលាស់ទីពីតំបន់មួយទៅតំបន់មួយនឹងអាចងាយនឹងឆ្លងរីកសាយភាយដោយសារតែការប្រើប្រាស់របស់មិនស្អាតរួមទាំងអនាម័យនឹងទៅជាមួយផងដែរកុមារងាយឆ្លងជំងឺរលាកថ្លើមប្រភេទ A ណាពីព្រោះកុមារប្រព័ន្ធការពារនឹងនៅខ្សោយជំងឺរលាកថ្លើមប្រភេទ A នឹងវាស្ដែងចេញជារោគសញ្ញាស្រួចស្រាវកើតឡើងភ្លាមភ្លាមតែម្ដងបន្ទាប់ពីយើងឆ្លងមេរោគរលាកថ្លើមប្រភេទ A ហ្នឹងគឺថារោគសញ្ញានឹងរួមមានដូចជាបាត់ចំណង់អាហារអ្នកជំងឺនឹងមានសភាពលឿងឬក៏មានការក្តៅខ្លួនតិចតិចឈឺតាមសាច់ដុំនិងឈឺតាមសន្លាក់អស់កម្លាំងហើយអ្នកខ្លះទៅអាចមានហើមស្ពុលដែលយើងអាចមើលឃើញអ្នកជំងឺនឹងមានការឈឺចុកចាប់នៅផ្នែកខាងស្ដាំខាងលើនៃពោះដែលជាទីតាំងរបស់ថ្លើមហើយអាចមានសភាពតឹងណែនភ្នែកនិងទឹកនោមឬក៏ស្បែកនឹងឡើងលឿងក្នុងករណីដែលអ្នកជំងឺកំពុងតែមានការរលាកឬក៏មានខ្សោយនៃថ្លើមគឺវីរុសប្រភេទ A នឹងអាចធ្វើឲ្យថ្លើមរបស់អ្នកជំងឺនឹងវិវត្តទៅធ្ងន់បានក្នុងសភាពស្រួចស្រាវនឹងតែម្ដងក្នុងករណីខ្លះអាចឲ្យបាត់បង់ដល់អាយុជីវិតផងដែរការដែលយើងដឹងថាមានជំងឺរលាកថ្លើមប្រភេទ A គឺថាក្រៅតែពីរោគសញ្ញាដែលយើងបានរៀបរាប់ជារោគសញ្ញាស្រួចស្រាវតាន់ហន់ភ្លាមភ្លាមក្នុងរយៈពេល2អាទិត្យមានវិធីមួយទៀតដែលយើងអាចធ្វើតេស្តបានគឺយើងអាចធ្វើតេស្តមើល immunoglobulin M ឬក៏យើងហៅថា IgM ដែលអាចឲ្យយើងដឹងថាអ្នកជំងឺកំពុងតែឆ្លងថ្មីថ្មីហើយយើងអាចពិនិត្យទៅលើមុខងារថ្លើមគេហៅថា transamina ALT មើលទៅលើ bilirubin គេហៅ unconjugated bilirubin ដើម្បីដឹងថាតើជាតិលឿងរបស់អ្នកជំងឺនឹងកើនឡើងចំពោះការព្យាបាលអ្នកជំងឺ
រលាកថ្លើមប្រភេទអាហ្នឹងគឺថាយើងគ្មានការព្យាបាលអីជាក់លាក់ទេដោយសារវាជាប្រភេទវីរុសស្រួចស្រាវហើយមានតែការថែទាំសុខភាពហូបចុកឲ្យបានគ្រប់គ្រាន់និងតាមដានបំពន់ទៅលើថ្លើមដោយយើងប្រើពពួកថ្នាំជំនួយថ្លើមជំរះជាតិពុលនៅក្នុងថ្លើមក្នុងរយៈពេលរង្វង់ប្រហែលជា2សប្តាហ៍គឺថាប្រព័ន្ធការពាររាងកាយយើងអាចប្រយុទ្ធប្រឆាំងនឹងជំងឺរលាកថ្លើមប្រភេទ A ហ្នឹងហើយធ្វើឲ្យយើងជាទៅវិញដោយខ្លួនឯងបើសិនជាអ្នកដែលមិនមានឆ្លងជំងឺរលាកថ្លើមប្រភេទ A ហ្នឹងទេគឺយើងអាចចាក់វ៉ាក់សាំងបង្ការបានពីព្រោះបច្ចុប្បន្នហ្នឹងគេមានវ៉ាក់សាំងបង្ការជំងឺរលាកថ្លើមប្រភេទ A ហ្នឹងណា